ពីប្រកាសគណៈបកសង្គ្រោះជាតិសមាជិកប្រសិទ្ធិមានមោទនភាពមានកិត្តិយសបានចូលរួមមហាបដកម្មជាប្រវត្តិសាស្ត្រជាមួយទាំងអស់គ្នាខ្ញុំបានចូលរួមជាមួយអេសរាជួនស្មែស្នាហាជាតិខ្ញុំបានចូលរួមជាមួយថាជីជាមួយអវតារជាមួយសង្គមស៊ីវិលដើម្បីទាមទារសង្គ្រោះប្រទេសជាតិឲ្យបាននៅក្នុងកាលៈទេសៈមិនថាក្មេងមិនថាចាស់មិនថាប្រុសមិនថាស្រីមិនថាអ្នកមានមិនថាអ្នកក្រមិនថាអ្នកទីក្រុងមិនថាអ្នកនៅជនបទទេយើងធ្លាប់ឆ្លងកាត់យើងធ្លាប់ឈឺចាប់ច្រើនណា